បាទគាត់មានបងប្អូនក្នុងឡាញគុំគុំនេះគឺ handshake ផ្ទាល់ផ្ទាល់បាទនេះគឺថ្មីបាទមិនមែនកាត់ទេបាទសូមឲ្យបងប្អូនបាទមើលទៅច្បាស់របស់វាមិនថ្មីដែរនេះគឺបំរាមតាមមនុស្សនិយាយរុញអីវ៉ាន់ពេលលើរុញពេលលើអីវ៉ាន់បាទតាមមនុស្សឈប់ទៅពេលដែលលើអីវ៉ាន់អាចតែបានបកការគ្រោះថ្នាក់បាទនេះគឺ handlet sticker hand ថាតូចបានលើកបាន3ម៉ែត្រតាប្រើភ្លើងហើយថាប្រើភ្លើងសាក់ដូចយើងសាក់ទូរស័ព្ទចឹងប្រើភ្លើងតាជួយអាគុយសាក់ហ្នឹងឯងគុយសាក់ហ្មងបាទហើយសំរុំអូនចាប់អារម្មណ៍ចូលទៅក្នុង description បាទមានលេខទូរស័ព្ទមកក្នុងហ្នឹងបាទបាទបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចចុច subscribe like comment share ចែករំលែកបងខ្ញុំផងបាទសូមអរគុណ